នៅក្នុងប្រទេសអង់គ្លេសនាយករដ្ឋមន្ត្រីលោកបូរីសចនសុនបានប្រកាសនាយប់ថ្ងៃសៅរ៍ទី15ធ្នូពីការបិទគប់ទីក្រុងឡុងនិងតំបន់ប៉ែកអាគ្នេយ៍ប្រទេសចាប់ពីថ្ងៃទី20ធ្នូរហូតដល់ដំណាច់ឆ្នាំ2020នេះគោលដៅគឺដើម្បីទប់ស្កាត់និងវត្តមានការសិកាថ្មីដែលកើតចេញពីការបំលែងខ្លួនរបស់កូវីដ-19ដែលលោកចនសុនអះអាងថាមានលក្ខណៈឆ្លងខ្លាំងឆ្លងរាតត្បាតលឿននិងអាចបង្កឲ្យស្លាប់មនុស្សច្រើនការប្រកាសរបស់ល
ក្រៅពីអង់គ្លេសប្រទេសហូឡង់ក៏បានរកឃើញចរន្តឆ្លងកោសិកាថ្មីរបស់កូវីដ-19 មួយករណីនៅបានប្រកាសព្យួរជើងហោះហើរដឹកអ្នកដំណើរពីប្រទេសអង់គ្លេសផងដែរជុំវិញរឿងនេះយើងមានអន្តរាគមន៍ពីគួយគុណធីរ៉ាជំរាបសួរគុណធីរ៉ាបាទសួស្តីភិរិយា ដមុកខ្ញុំចង់ដឹងថាតើគេមានព័ត៌មានលម្អិតអ្វីខ្លះស្ដីអំពីការបំផ្លាញខ្លួនរបស់កូវីដ-19នៅក្នុងប្រទេសអង់គ្លេសនេះបាទភិរិយាវត្តមានកោសិកាថ្មីដែលកើតចេញពីការបំផ្លាញខ្លួនរបស់កូវីដ-19ត្រូវបានក្រុមអ្នកស្រាវជ្រាវអង់គ្លេសរកឃើញនៅក្នុងខ្លួនអ្នកជំងឺជាង 1,000,000,000 ទីប្រឹក្សាវិទ្យាសាស្ត្ររបស់រដ្ឋាភិបាលអង់គ្លេសបានបញ្ជាក់ថាវត្តមានកោសិកាថ្មីដែលកើតចេញពីការបំផ្លាញខ្លួនរបស់កូវីដ-19ប្រហែលជាបានលេចរូបរាងកាលពីពាក់កណ្ដាលខែកញ្ញាកន្លងទៅនៅក្នុងទីក្រុងឡុងឬមួយនៅក្នុងតំបន់ខេនស្ថិតប៉ៃអាគ្នេយ៍តាមលោកប៉ាត្រិកកោសិកាថ្មីរបស់កូវីដ-19នេះជាប្រភពដើមនៃការចម្លងចំនួន62%ក្នុងទីក្រុងឡុងនិង41%ក្នុងតំបន់ខេនស៍ គឺវត្តមានកោសិកាថ្មីរបស់កូវីដ-19នេះហើយដែលបានបង្ខំឲ្យនាយករដ្ឋមន្ត្រីអង់គ្លេសលោកបូរីសចនសុនដំឡើងកម្រិតអាសន្ននៅក្នុងទីក្រុងឡុងនិងតំបន់ប៉ៃអាគ្នេយ៍ពីកម្រិត3ទៅកម្រិត4ដែលជាកម្រិតអាសន្នខ្ពស់ជាងគេ ចំណែកវិធានការបិទគតុបចាប់ពីថ្ងៃអាទិត្យទី22ធ្នូនេះមានដូចគ្នានឹងវិធានការបិទគតុបកាលពីខែវិច្ឆិកាកន្លងទៅហាងលក់ទំនិញមិនចាំបាច់នឹងត្រូវបិទទ្វារហាងកាហ្វេភោជនីយដ្ឋាននិងសារមន្ទីរដែលតម្រូវឲ្យបិទទ្វារតាំងពីចុងសប្តាហ៍កន្លងទៅនឹងបន្តបិទទ្វារជាបន្តទៀតពលរដ្ឋរស់ក្នុងទីក្រុងឡុងនិងតំបន់ប៉ៃអាគ្នេយ៍ត្រូវនៅផ្ទះហើយការធ្វើដំណើរចេញពីទីក្រុងឡុងឬពីតំបន់ប៉ៃអាគ្នេយ៍ទៅកាន់
ទៅអភិរិយអ្នករស់នៅក្នុងទីក្រុងឡុងនិងនៅតំបន់ប៉ៃអាគ្នេមិនអាចប្ររូបបុណ្យអែលដូចធម្មតាដែលពួកគេបានព្រៀងទុកឡើយលោកចនសុនបានសូមឲ្យបរិវត្តមានការជាស្រ័យដោយបានពន្យល់ថាដើម្បីការពារជីវិតបរិវត្ត លោកគ្មានជម្រើសអ្វីផ្សេងក្រៅពីធ្វើពាក្យឯកាថ្ងៃបុណ្យណូអែលចំពោះអ្នកទីក្រុងឡុងនិងអ្នកតំបន់ប៉ៃអាគ្នេទេភិរៈគុនធីរ៉ាតើកោសិកាថ្មីដែលកើតចេញពីការបំលែងខ្លួនរបស់កូវីដ-19ពិតជាមានលក្ខណៈឆ្លងខ្លាំងឆ្លងរាតត្បាតលឿននិងអាចបង្កឲ្យស្លាប់មនុស្សច្រើនដោយដែលលោកចនសុតបានបញ្ជាក់មែនឬទេបាទ អ្វីក៏ពុំបន្តស្របពីស្របពលនៅឡើយតាក់ទងនឹងកោសិកាថ្មីដែលកើតចេញពីការបំផ្លាញខ្លួនរបស់កូវីដ-19ពិតជាកាចសាហាវជាងកោសិកានៃកូវីដ-19ដែលពិភពលោកបានស្គាល់តាំងពីជិតមួយឆ្នាំកន្លងទៅឬនៅមិនទាន់មានចម្លើយជាក់ច្បាស់ចំពោះសំណួរនេះទេពិតណាស់នឹងបើតាមនាយករដ្ឋមន្ត្រីអង់គ្លេសលោក បរិញ្ញាចឡងមានស្ថានភាពធ្ងន់ធ្ងរខ្លាំងបើធៀបនឹងកោសិកាថ្មីការកូវីដ-19បច្ចុប្បន្នតែលោកចនសុនក៏បានអះអាងដែរថាលោកគ្មានភស្តុតាងអ្វីដែលបញ្ជាក់ថាកោសិកាថ្មីដែលកើតចេញពីការបំផ្លាញខ្លួនរបស់កូវីដ-19នឹងបង្កគ្រោះថ្នាក់ខ្លាំងជាងកោសិកាកូវីដ-19នាពេលបច្ចុប្បន្ននេះទេយ៉ាងណាក៏ដោយភិរិយ ក្រុមអ្នកវិទ្យាសាស្ត្រអង់គ្លេសកំពុងបន្តសិក្សាលើកោសិកាថ្មីដែលកើតចេញពីការបំផ្លាញខ្លួនរបស់កូវីដ-19 ហើយរដ្ឋាភិបាលអង់គ្លេសក៏បានបញ្ជូនព័ត៌មាននេះទៅឲ្យអង្គការសុខភាពពិភពលោករួចហើយដែរដូច្នេះមានតែការបន្តរង់ចាំចម្លើយពិតនៅថ្ងៃខាងមុខទេភិរិយ
ក្នុងពេលរងចាំចម្លើយប៉ិតគុណធារាតើជារឿងគួរឲ្យព្រួយបារម្ភដែរឬទេនឹងថាតើវ៉ាក់សាំងបង្ការកូវីដ-19ដែលទើបរកឃើញនឹងមានប្រសិទ្ធភាពចំពោះការសិកាថ្មីនេះយ៉ាងណាបាទអ្វីដែលត្រូវប្រយ័ត្នប្រយែងនឹងគួរឲ្យព្រួយបារម្ភនៅចំពោះមុខភារៈគឺជំងឺកូវីដ-19ដែលកំពុងបន្តឆ្លងនិងសម្លាប់ជីវិតមនុស្សប្រចាំថ្ងៃជាច្រើនពាន់លានអ្នកក្នុងលោកចំណែករឿងវត្តមានកោសិកាថ្មីដែលកើតចេញពីការបំផ្លាញខ្លួ
ដែលកូវីដ-19ប្រើជាគន្លឹះដើម្បីជ្រាបចូលក្នុងកោសិការបស់មនុស្សយើងតាមលោកប៉ាត្រិកការបំផ្លាញខ្លួនរបស់វីរុសជាការថតចម្លងរបស់វីរុសហើយបើការបំផ្លាញខ្លួនរបស់វីរុសកើតមានក្នុងតំបន់ដែលមិនសូវមានវីរុសធ្វើចរាចរណ៍កោសិកាថ្មីដែលកើតចេញពីការបំផ្លាញខ្លួនរបស់វីរុសមិនបង្កឲ្យមានផលវិបាកអ្វីទេ ផ្ទុយទៅវិញបើការបំផ្លាញខ្លួនរបស់វីរុសកើតមាននៅក្នុងតំបន់ដែលវីរុសកំពុងធ្វើចរាចរខ្លាំងកោសិកាថ្មីដែលកើតចេញពីការបំផ្លាញខ្លួនរបស់វីរុសអាចនឹងបង្កឲ្យមានផលវិបាកខ្លាំងដែរតកតងនឹងការស្រាវជ្រាវរវាងសង្គមការកូវីដ-19ភិរៈក្រុមអ្នកស្រាវជ្រាវបានពឹងផ្អែកលើព័ត៌មានស្ដីពីប្រូតេអ៊ីនស្គីប ក្រុមអ្នកវិទ្យាសាស្ត្រកំពុងចង់ដឹងថាតើកោសិកាថ្មីដែលកើតចេញពីការបំផ្លាញខ្លួនរបស់កូវីដ-19បានធ្វើឲ្យប្រូតេអ៊ីនស្គីបបំផ្លាញខ្លួនដែរឬអត់បើគ្មានការបំផ្លាញខ្លួនទេវ៉ាក់សាំងដែលរកឃើញសពថ្ងៃអាចនឹងមានប្រសិទ្ធភាពជាមួយនឹងកោសិកាថ្មី ផ្ទុយទៅវិញវាអាចប៉ះពាល់ដល់ប្រសិទ្ធភាពរបស់វ៉ាក់សាំងនោះភិរៈ